ជានាងស្រីប្រមាថដងគ្មានអ្នកណានឹងមកទេមុខស្អាតបែបនេះមិនជាអ្វីទេបងប្រុសធំខ្ញុំមានចិត្តចំពោះនាងយ៉ាងខ្លាំងគូឲ្យអាណាន់មិនឃើញទៀតទេលោកហាលេងយើងលោកហាបញ្ញាប់ឡើងទិញឈុនជួយខ្ញុំផងទិញឈុនជួយខ្ញុំមនុស្សស្លាប់មិនអាចរស់ឡើងវិញបានទេសូមទទួលយកការពិតទៅខ្ញុំបាននិយាយថានាងមិនជាស៊ីវ័នទេឯងកំពុងឈរធ្វើស្អីទៀតទៅស្វែងរកឯងរកមនុស្សម្នាក់អញ្ចឹងមិនបានទេទិញឈុនបើមិនចាំបាច់ទិញចិញ្ចៀនពេជ្រថ្លៃបែបនេះទេអូននឹងតែបើមានការងារច្រើនអូនអាចរៀបចំការរៀបការបាននៅពេលនោះនាងអាចទិញអ្វីដោយខ្លួនឯងបានខ្ញុំមានការប្រជុំទៅចូលរួមប្តីសម្លាញ់យើងមានសុភមង្គលជាមិនខានអ្នកត្រីអត្តបទនេះពេញនិយមខ្លាំងណាស់ថ្មីនេះគេនិយាយថាវាគឺជារឿងពិតពួកគេនិយាយថាអ្នកត្រីជីដែលបានដុតភ្លើងនោះបានសម្រាប់ភរិយាទី1របស់លោកមហាសេដ្ឋីគឺជាអ្នកត្រីជាអ្នកសរសេររឿងនេះលេងចង់រស់ឲ្យមែនទេជាអ្នកនិពន្ធល្បីឈ្មោះអាណាខ្ញុំលើថានាងមិនបានសរសេររយៈពេលច្រើនឆ្នាំមកហើយភ្លាមគឺនាងបានបោះពុំអត្តបទនេះវាខ្លាចជាប្រធានបទក្តៅកគុកលោកប្រុសទិញឈុនបងបានឃើញប្រឡំលោកនេះទេនាងអាណានោះគ្រាន់តែផ្សព្វផ្សាយពាក្យចចាមអាណាប៉ុណ្ណោះបងគួរតែបញ្ចប់រឿងនេះវាគ្រាន់តែរឿងប្រឌិតប៉ុណ្ណោះបើសិនជានាងមានស្មារតីល្អហេតុអីបានជាហាមឃាត់អ្នកដទៃអូនខ្លាចប៉ះពាល់ដល់កេរ្តិ៍ឈ្មោះរបស់ក្រុមហ៊ុនបងមែនអ្នកប្រហែលរបស់នេះត្រូវបានបញ្ជូនដល់ក្រុមអាណាមឹកដែលមកស្គាល់មុខទៅកាន់ក្រុមហ៊ុនកាពីម្សិលមិញវាគឺជាកំណត់ត្រានៃការស៊ើបអង្កេតគ្រោះថ្នាក់ចរាចរណ៍នៅពេលនោះដែលបានផ្ដល់ប្រតិកម្មប្រឆាំងជាមួយនឹងអ្នកនាងសៀងតែនរណាបានផ្ញើរឿងទាំងនេះមកវាមិនបានបញ្ជាក់នៅផ្សាយមកទេអ្នកប្រហែលមិនបានសង្ស័យអ្នកនាងសៀងថាបាត់បង់ជីវិតកន្លះឆ្នាំហើយនៅផ្សាយមកទេទៅស៊ើបអង្កេតក្នុងរយៈពេល3ថ្ងៃខ្ញុំចង់បានលទ្ធផលនេះបាទតើជុំនេះទៅពិធីជុំលេងយ៉ាងម៉េចដោយផែនការបាទសៀងវ៉ាន់តើនាងពិតជាស្លាប់មែនហើយលោកប្រហើលើថាលោកបានរៀបការហើយហេតុអីបានជាលោកបាននាំប្រពន្ធលោកមកអ្នកប្រហើខ្ញុំសូមណែនាំអ្នកប្រុសនេះគឺជាអ្នកនាងអាណាប្រធាននិពន្ធថ្មីរបស់ទស្សនបទយើងនាងគឺជាស្ត្រីវិទ្យាកសលនិងល្បីខ្លាំងណាស់ទើបត្រឡប់មកពីចិននាងនឹងទទួលបន្ទុកសុភាពផ្ទាល់ខ្លួនរបស់អ្នកប្រុសនៅពេលនេះមនុស្សដែលលោកលូណែនាំត្រូវជាមនុស្សម្នាក់ក្នុងវិទ្យាអ្នកប្រហើនឹងប្រពន្ធទី2របស់គាត់ទំនាក់ទំនងមិនល្អនោះទេនាងកំពុងតែនិយាយស្អីនាងព្រេបផ្ដាស់ពេកហើយតើខ្ញុំដឹងដែររបៀបណាលោកមិនដែរប្រាប់ខ្ញុំផងមើលទៅនាងស្រស់ស្អាតខ្លាំងណាស់នាងជាអ្នកណាលើថាមន្ត្រីរបស់អ្នកប្រុសចាំងជាកូនអ្នកមានស្រស់ស្អាតហើយបានត្រឡប់មកវិញហើយអ្នកប្រុសចាំងមានមកស្រីពីពេលណាគាត់មិនដែរនៅជាមួយអ្នកនាងសៀងទេអ្នកប្រុសខ្មោចឡងទៅដឹងអីនាងមិនបាននៅសៀងទេអីសោះស្បែកទេសៀងវ៉ាន់លោកប្រុសច្រឡំមនុស្សហើយខ្ញុំមិនដែរស្គាល់លោកទេនាងនិយាយស្អីនាងមិនស្គាល់ខ្ញុំទេហើយទៅជួនឡើងទៅនាងមិនបានសៀងវ៉ាន់ទេលោកខុសមនុស្សហើយខ្ញុំមិនអាចមើលខុសបានទេអាណាមានរឿងអីបែបទេលោកហើយនាងថាមិនអាណានាងគឺជាប្រធាននិពន្ធថ្មីខ្ញុំចង់ណែនាំអ្នកប្រុសដែរនាងមិនមែនអាណាទេនាងជាអតីតភរិយារបស់ខ្ញុំអ្នកប្រុសអើយកុំលេងសើចជាមួយនឹងខ្ញុំអីខ្ញុំបានខំប្រឹងឲ្យខ្លាចហើយជួលនាងមកពីគ្រួសារដែលថ្លៃថ្នូរថែមទៀតផងឡើយនិយាយទៅលោកប្រុសបានលោកប្រុសមិនលែងដៃទេខ្ញុំនឹងក្រេះរាយការណ៍លោកប្រុសពីបទរំលោភបំពានអ្នកប្រុសគេកំពុងមកច្រើនណាស់ឡើយសិនទៅនាងមិនអីទេខ្ញុំសុំតែបន្ទប់ទឹកអ្នកប្រុសប្រហែលជាពួកគេគ្រាន់តែមុខដូចគ្នាទេយកអាវមកខ្ញុំបាទ
កំពុងធ្វើអីដាក់ខ្ញុំចោះ ដើម្បីពិនិត្យមើលថានាងជាសៀងវ័នឬអត់នោះវាងាយណាស់ស្នាមសាក់របស់នាងនៅណា លោកហៅហេតុពេកហើយមិនស្មានថានាយកប្រតិបត្តិក្រុមហ៊ុនហើជាមនុស្សអាភិបបែបនេះលោកប្រហាខ្ញុំនិយាយម្ដងទៀតខ្ញុំមិនមែនជាអតីតភរិយាលោកទេបើលោកបន្តរំខានខ្ញុំនឹងហៅប៉ូលីស តាធ្វើមិនទៅគ្មានស្នាមសល់តទៅសោះ អាណា ឆ្នាំ ឆាប់ឡើងយើងមិនគួរបញ្ញាប់បែបនេះទេការវះកាត់ប៉ាស្បែកវាប៉ះពាល់សុខភាពខ្លាំងណាស់ ខ្ញុំនឹងមិនធ្វើវាទេតែធ្វើយ៉ាងម៉េចទៅហើទិញឈុនជឿខ្ញុំ ហើយទិញឈួនមិនងាយចាញ់បោកទេស្ដាប់ខ្ញុំណាកុំបន្ថយបែបនេះ ដែលរាប់ណាចាញ់ឆេងរ៉ាននៅតែជាអ្នកសង្គ្រោះជីវិតរបស់គាត់នឹងមិនជឿផុសតាណាមួយទេដូច្នេះហើយខ្ញុំនឹងបង្ហាញនៅការពិតទាំងអស់ដោយផ្ទាល់តែម្ដង នេះគឺជាការអ្នកជំនួយរចនាខ្សែកការណាត់ជួបត្រូវបានកំណត់នៅម៉ោង 7 យប់អ្នកប្រហើយើងបានបញ្ជាក់អត្តសញ្ញាណរបស់អ្នកនាងអាណាហើយនាងពិតជាបានរស់នៅក្រៅប្រទេសមែន